ជាកម្ពីយើងមែនទេពេលនៅក្បែរគ្នាបែរជាមិនត្រូវគ្នាតែពេលបែកគ្នាបែរជានឹកគ្នាខ្លាំងម្ល៉េះបងយំពេលដែលបាត់អូនតែបងដឹងខ្លួនច្បាស់ថាបងអាចធ្វើអ្វីបានប៉ុណ្ណាគឺមានតែការចាក់ចេញសូឃ្លៀតអារម្មណ៍ឈឺចាប់ស្ទើរតែមិនអាចរៀបរាប់បានតើវងតារារតនានឹងឃ្លៀតដើម្បីអ្វីមាននៅក្នុងផលិតកម្ម Free Production Vol 1ថ្មី